សូមជូនរឿងក្របីស្រុកនិងក្របីព្រៃកាលពីព្រេងនេះមានក្របី2មួយជាក្របីស្រុកមួយទៀតជាក្របីព្រៃសត្វទាំងពីរនេះស្រឡាញ់គ្នាណាស់ដេកនៅស៊ីចុកជាមួយគ្នាពុំដែលឃ្លាតទុនសាយដឹងថាក្របីទាំងពីរនេះស្រឡាញ់គ្នាដូច្នេះក៏រកឧបាយកលធ្វើឲ្យបែកចេញពីគ្នាថ្ងៃមួយវាដើរចូលមករកសត្វក្របីទាំងពីរនោះហើយនិយាយថាណែបងក្របីទាំងពីរអើយចូលបងឯងកុំដេកដើរស៊ីចុកជាមួយគ្នាប្រយ័ត្នតែមនុស្សអ្នកស្រុករកឃើញនឹងចាប់បងឯងទាំងពីរនាក់យកទៅប្រើប្រាស់មិនខានក្របីព្រៃឮទុនសាយនិយាយដូច្នេះក៏ភ័យខ្លាចមានគ្រោះថ្នាក់ដោយពាក្យទុនសាយមែនចាប់ពីថ្ងៃនោះមកក្របីទាំងពីរក៏នៅស៊ីចុកដតៃពីគ្នាក្នុងការនៅបែកគ្នានេះសត្វទាំងពីរក៏តែងតែនឹកអាល័យដល់គ្នានឹងគ្នារកទីបំផុតគ្មានដោយធ្លាប់បាននៅរួមរយៈជាមួយគ្នាអស់កាលជាយូរលុះយូរយូរទៅក្របីទាំងពីរក៏ភ្លេចគ្នាទៅវិញទៅមកទុនសាយបានដឹងថាក្របីទាំងពីរបែកគ្នាលែងនឹកនាដល់គ្នានឹងគ្នាហើយក៏ដើរទៅរកក្របីព្រៃនិយាយថាណែក្របីព្រៃខ្ញុំបានឮក្របីស្រុកនិយាយថាគេខ្លាំងពូកែណាស់គេរកតែគូនៅជុលលបងរឹតគ្នាពុំបានទេក្របីព្រៃឮដូច្នោះខឹងណាស់ក៏និយាយថាយីមកទុនសាយក្រោមមេឃលើដីមានតែខ្ញុំទេឥឡូវមានក្របីណាមកអួតក្អេងក្អាងថាខ្លួនវាខ្លាំងពូកែជាងខ្ញុំចូលបងឯងទៅហៅវាមកយើងនឹងជួបប្រឡងរឹតគ្នាទុនសាយក៏ប្រាប់ក្របីស្រុកថាណែបងក្របីស្រុកក្របីព្រៃគេខឹងនៅបងឯងខ្លាំងណាស់គេថាឲ្យបងឯងទៅជួបនឹងជួបប្រឡងរឹតគ្នាម្ដងឲ្យដឹងដៃទុនសាយជិះលើខ្នងក្របីស្រុកជូនដំណើរទៅជួបនឹងក្របីព្រៃលុះទៅដល់ភ្លាមក្របីព្រៃក៏ស្ទុះមកវត្តក្របីស្រុកយ៉ាងសាហាវព្រៃផ្សាយបំផុតក្របីទាំងពីរក៏ប្រយុទ្ធគ្នាអស់កាលជាយូរមិនឈ្នះមិនចាញ់ក៏បែកចេញចាក់ពីគ្នាមួយនៅស្រុកមួយទៀតនៅព្រៃលែងជួបគ្នាតាំងពីពេលនោះរហូតមកដល់សពថ្ងៃនេះអើ